បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាវិលមកជួបគ្នាជាមួយខ្ញុំនៅក្នុងវីដេអូ live របស់ Pack My Family 88រថយន្តអូខេនៅក្នុងថ្ងៃនេះបងប្អូនអាចផ្លែកបន្តិចខ្ញុំបង្ហាញរថយន្តកូឡានេះប៉ុន្តែនៅក្នុងវីដេអូនេះគឺអត់ប្រម៉ូតនៅក្នុងការលក់ទេខ្ញុំធ្វើវីដេអូ live អំពីរបៀបមើលទឹកថ្នាំកូឡា03តែម្ដងខ្ញុំធ្លាប់តែថតវីដេអូប៉ុន្តែឥឡូវថ្ងៃនេះមេឃហូរភ្លៀងហើយត្រជាក់ល្អអញ្ចឹងហើយអាចមានកាមេរ៉ាបើជាចាប់បានច្បាស់ច្បាស់អញ្ចឹងគឺក្នុងថ្ងៃនេះខ្ញុំចង់ធ្វើវីដេអូ live ចែករំលែកអំពីរបៀបមើលទឹកថ្នាំកូឡា03អញ្ចឹងកូឡា03មួយគ្រឿងនេះគឺឡានយើងហៅថាវា grade A មែនតើបងប្អូនគឺទឹកថ្នាំវាគឺវាស៊ីនមួយចុំអត់បុកអត់ប៉ះថ្នាំស៊ីនមួយចុំហើយអញ្ចឹងខ្ញុំចង់ចែករំលែកជូនពុកម៉ែបងប្អូនអរគ្នាអំពីរបៀបនៃការមើលទឹកថ្នាំរបស់វាដោយសារឥឡូវនេះមេឃត្រជាក់ល្អហើយថ្ងៃមិញខ្ញុំឡាយលក់ប៉ុន្តែឥឡូវនេះមេឃត្រជាក់ខ្ញុំឡាយបង្រៀនម្ដងតើមានណារបៀបនៃការមើលទឹកថ្នាំរបស់កូឡា03មួយគ្រឿងនេះតាមប្រសិនបើបងប្អូនចង់ទិញកូឡាយកទៅប្រើហើយតើរបៀបនៃការមើលទឹកថ្នាំវានឹងមើលមិនទៅហើយបើសម្រាប់រថយន្តមួយគ្រឿងនេះវិញគឺបញ្ជាក់ថាអត់បុកអត់ប៉ះហើយទឹកថ្នាំស៊ីនមួយចុំទៀតហើយឡានលេងហើយអស់បងប្អូនមើលអញ្ចឹងគឺគុច laser អីហើយអូខេយ៉ាន់មិន sport អីហើយអស់សាក់លេខវែងបើខាងក្នុងអីគឺបងប្អូនគឺ aim ខ្លាំងមែនតើខាងក្នុងវាគឺមានតែក្នុងលឿងអូខេឡានខ្ញុំលេងកម្រាលជើង VIP មិនហើយអូខេហើយអញ្ចឹងគឺមួយញេ Android មិនហើយអស់លេងបងប្អូនទៅអញ្ចឹងគឺឡានមួយគ្រឿងនេះគឺវាថ្មីមែនតើគេអញ្ចឹងគឺមានអស់ហើយកម្រាលតាប់ឡូ VIP អីពុកມັນគឺស្បែកថ្មីអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំចង់ចែករំលែកអំពីរបៀបនៃការមើលទឹកថ្នាំរបស់វាវិញអូខេតោះឥឡូវពុកម៉ែបងប្អូនទាំងអស់គ្នាអាចអញ្ជើញមកមើលជាមួយខ្ញុំថាតើបើសិនបើបងប្អូនចង់ទិញកូឡាយកទៅប្រើហើយចង់បានទឹកថ្នាំស៊ីនតើបងប្អូនមើលធ្វើមិនដឹងថាឡានហ្នឹងថ្នាំវាស៊ីនឬក៏ថ្នាំវាបាញ់តាមពិតនៅក្នុងវីដេអូគឺខ្ញុំបានមានបង្ហាញជូនហើយដែរប៉ុន្តែគ្រាន់តែវីដេអូនេះគឺជាវីដេអូមួយមើលផ្ទាល់តែម្ដងអូខេអញ្ចឹងគឺខ្ញុំឡាយបង្រៀនផ្ទាល់តែម្ដងអូខេអត់ដែលទេដែលតែថតជាវីដេអូបង្រៀនតែថ្ងៃនេះឡាយបង្រៀនផ្ទាល់តែឥឡូវបងប្អូនមើលបាទលេងសិនចុះអូខេបន្តិចទៀតចាំយើងទៅរៀនមើលថ្នាំអញ្ចឹងកូឡាមួយគ្រឿងនេះគឺបាទថ្មីអូខេអញ្ចឹងយើងមើលបាទវាលេងហើយបន្តមកយើងទៅរៀនមើលទឹកថ្នាំជាមួយខ្ញុំអូខេហើយឥឡូវសាក់លេខអីក៏បងប្អូនត្រូវចេះរៀនដែរអញ្ចឹងចង់ទិញឡានយូទៅប្រើបងប្អូនគិតច្រើនណាឡានជជុះពីសុកក្រៅបងប្អូនទី1ទិញគឺត្រូវមើលវាបុកប៉ះមើលទឹកថ្នាំខ្លាចវាច្រេះខ្លាចវាកាត់តខ្លាចសាក់លេខវានឹងគឺធ្លាប់បាត់អីចឹងទៅខ្លែងខ្លាយមើលឯកសារបងប្អូនត្រូវមើលប្រវត្តិពីសុកក្រៅចឹងច្រើនណាអូខេបើឡានខ្លាញ់កោបែបនោះអត់អីមើលតែមួយគឺមើលតែបុកប៉ះទឹកថ្នាំអីទេតែសម្រាប់ឡានមួយទឹកអញ្ចេះលុះត្រាតែបងប្អូនត្រូវមានសមត្ថភាពច្រើននៅក្នុងការមើលឥឡូវកូឡានេះរបៀបនៃការមើលទឹកថ្នាំអញ្ចឹងខ្ញុំរំលឹករហូតទៅដល់ឡានព្រុសចុះដោយសារកូឡាហើយជាមួយព្រុសហ្នឹងទឹកថ្នាំវានឹងរបៀបនៃការមើលហ្នឹងគឺអត់ខុសគ្នាទេអញ្ចឹងសម្រាប់រថយន្តកូឡានឹងព្រុសបងប្អូនត្រូវចាំអូខេអាមានណាធ្នឹមខាងក្រោមនេះរថយន្តព្រុសឬក៏កូឡាគឺវាត្រូវក្រើមទាំងអស់បងប្អូន
ចឹងវាត្រូវក្រើមអញ្ចឹងបងប្អូនប្រជាចាប់បានតាមកាមេរ៉ានេះក្រើមអញ្ចឹងទាំងអស់រហូតបងប្អូនត្រូវដាញ់មើលរហូតដល់មុខអូខេប្រសិនបើបងប្អូនឃើញអាខាងក្រោមហ្នឹងវារលោងដូចលើនេះគឺបញ្ជាក់ថាឡានហ្នឹងគឺទឹកថ្នាំកន្លែងហ្នឹងគឺបាញ់ឡានកន្លែងហ្នឹងគឺបុកអូខេឲ្យតែឃើញបាត់កន្លែងណាក្រើមមួយគឺបញ្ជាក់ថាឡានហ្នឹងគឺមានបញ្ហាបន្ទាប់មកបងប្អូនឃើញរឿងថ្នាំបាញ់ថ្មីថ្មីអីទៀតទៅចឹងកុំភ្លេចបត់ពិសោធន៍ដែលខ្ញុំចែករំលែកជូនបងប្អូនមានឡានហ្នឹងគឺកន្លែងហ្នឹងគឺប៉ះហើយបាញ់ថ្នាំចុះឥឡូវយើងមើលទ្វារវិញចុះសម្រាប់នៃការមើលទ្វារវាសុំតោះគេខ្ញុំនិយាយច្រើននៅក្នុងវីដេអូមុនខ្ញុំថតឲ្យអត់តាន់បានញ៉ាំទឹកអញ្ចឹងឥឡូវសម្រាប់មើលទ្វារទាំង4បងប្អូនធ្វើមើលធ្វើម៉េចអញ្ចឹងខ្ញុំជម្រាបជូនថាសម្រាប់ព្រុសក៏ដោយកូឡាក៏ដោយសម្រាប់ត្រឹមដៃដែលខ្ញុំបង្ហាញជូនពុកម៉ែបងប្អូននេះមកខាងក្រោមនេះអញ្ចឹងគឺថ្នាំវាគឺគេធ្វើកូឡាក្រូចវាធំយើងហៅថាក្រើមតែចាប់ពីម្រាមដៃខ្ញុំនេះឡើងមកលើបងប្អូនទៅចាំច្បាស់គឺទឹកថ្នាំវាគឺរលោងមាត់អូខេរលោងមាត់អញ្ចឹងប្រសិនបើឡានកូឡាហ្នឹងទ្វារហ្នឹងបាញ់បងប្អូនមើលទៅបាត់ឃើញបាត់អាក្រើមហ្នឹងរថយន្តព្រុសអីក៏ដោយបងប្អូនមើលទៅអត់ឃើញអាក្រើមក្រើមក្រមហ្នឹងឯងគឺបញ្ជាក់ថាទ្វារឡានព្រុសមួយគ្រឿងហ្នឹងគឺទ្វារហ្នឹងគឺបាញ់ហើយអាហ្នឹងខ្ញុំអត់តន់និយាយទៅដល់រឿងរបៀបនៃការមើលដូចវីដេអូយប់មិញខ្ញុំជម្រាបជូនមកមើលទី1មើលភាពលំអៀងទី2បងប្អូនមើលពេលថ្នាំបាញ់ទៅដីវាហុយមកអញ្ចឹងឃើញស្នាមប្រហោងអីបន្តិចអូខេទី3បងប្អូនមើលទៅឃើញវាមានប្រឡាក់អីនៅកន្លែងកន្លោះកលៀតនេះអញ្ចឹងទៅអញ្ចឹងអាហ្នឹងគេហៅថាឡានហ្នឹងគឺបាញ់ប៉ុន្តែឥឡូវនេះខ្ញុំគ្រាន់តែបង្ហាញចំណុចពិសេសថាសម្រាប់ពួកកូឡាសម្រាប់ឡានព្រុសហ្នឹងគឺទ្វារវាដូចគ្នាបងប្អូនមានព្រុសបងប្អូនសាក់មើលឡានខ្លួនឯងឃើញអត់ប្រសិនបើបងប្អូនឃើញអាខាងក្រោមហ្នឹងគឺវានៅក្រើមអញ្ចឹងចឹងបញ្ជាក់ថាឡានរបស់បងប្អូនគឺទ្វារឡានព្រុសបងប្អូនហ្នឹងគឺស៊ីនហើយហើយបងប្អូនមានកូឡាដូចខ្ញុំមើលដូចគ្នាទៅបើសិនមកក្រុមនេះគឺក្រើមអញ្ចឹងឡានហ្នឹងគឺអត់បុកទេទឹកថ្នាំហ្នឹងគឺស៊ីនហើយហើយទ្វារហ្នឹងដូចគ្នាដែរអញ្ចឹងទ្វារមុខអញ្ចឹងទ្វារវាទាំង4ដូចគ្នាអញ្ចឹងបងប្អូនទៅអញ្ចឹងទ្វារមួយនេះដូចគ្នាដែរបងប្អូនប្រសិនបើអូខេបងប្អូនមើលទៅឃើញទ្វារហ្នឹងមានអាក្រោមហ្នឹងបងប្អូនអត់ឃើញស្នាមក្រើមទេចំណុចណាមួយចឹងបងប្អូនមើលរហូតដូចដល់មកដូចខ្ញុំបង្ហាញហ្នឹងទៅស្រាប់តែឃើញរលោងដូចលើនេះបញ្ជាក់ថាឡានហ្នឹងគឺប៉ះទៀតបាញ់ទៀតអូខេអញ្ចឹងនេះគឺជាចំណុចពិសេសនៅក្នុងការមើលទឹកថ្នាំរបស់រថយន្តកូឡាឬក៏ព្រុសអញ្ចឹងបងប្អូនទៅមើលមកខាងទៀតទៅអញ្ចឹងអូខេអញ្ចឹងខ្ញុំជម្រាបជូនពុកម៉ែបងប្អូនមិញថាឡានព្រុសឬក៏កូឡាហ្នឹងអាទ្វាររបស់វាហ្នឹងគឺដូចគ្នាអញ្ចឹងហើយអាបដាក្រុមឬក៏យើងហៅអាធ្នឹមក្រុមហ្នឹងគឺអត់ខុសគ្នាទេបងប្អូនប៉ុន្តែសម្រាប់កូឡាមួយគ្រឿងនេះគឺខ្ញុំឲ្យឈ្មោះថាគឺលំដាប់ grade A បងប្អូនទៅមិនបុកមិនប៉ះទឹកថ្នាំគឺខ្ញុំធានាលើសាច់ដែកគឺអត់មានមកតំណក់ណាបាញ់ទេគេបើកាងអាហ្នឹងគឺខ្ញុំអត់និយាយទេកាងគឺកាងគេគិតដូចដៃដូចជើងយើងអញ្ចឹងគិតអត់ផុតទេឥឡូវបងប្អូនមកមើលធ្នឹមក្រុមនេះទៀតមកអញ្ចឹងបងប្អូនមើលមកបងប្អូនឃើញស្អាតទេធ្នឹមហ្នឹងអញ្ចឹងគឺនៅក្រើមអញ្ចឹងទាំងអស់មើលឲ្យផុតដល់ចុងមកអញ្ចឹងឡានខ្ញុំយកមកបង្រៀនគាត់ថាខ្ញុំជម្រាបជូនថាគឺមិនមានរថយន្តមួយគ្រឿងណាមានបញ្ហាទេអូខេអញ្ចឹងណាប៉ុន្តែគាត់ថាខ្ញុំបញ្យល់ចេះបងប្អូនទៅមើលនៅឃ្លាំងគេទៅឲ្យឃើញដូចអ្វីដែលខ្ញុំជម្រាបក្នុងវីដេអូនេះទៅ
បញ្ជាក់ថាឡាននឹងមានបញ្ហាតែបើសិនមកបងប្អូនជាកូនសិស្សខ្ញុំជាមិត្តភក្តិខ្ញុំចង់រៀនវិញអាហ្នឹងគឺខ្ញុំបរិຫານចឹងហ្នឹងខ្ញុំដប់ទៅមើលទៅឃើញទៅដឹងថាអូអញ្ចឹងមែនបាត់ហើយហើយឆ្នាំហ្នឹងគឺឡានហ្នឹងគឺបាញ់ហើយឥឡូវបងប្អូនចាប់ផ្ដើមមើលទ្វារក្រោយមុនចុះតិចទៀតងឹតឡើយបងប្អូនមើលលេងឃើញឡើយបងប្អូនមើលដៃខ្ញុំចង្អុលមើលបងប្អូនឃើញក្រើមនេះបងប្អូនឃើញហ៎ឃើញក្រើមមកវានៅហ៎អូខេកាឡាក្រូចវាធំហ៎តែបងប្អូនសាកមើលលើនេះមើលបងប្អូនមើលឥឡូវនេះមើលបងប្អូនមើលកន្លែងណាមានឃើញក្រើមហ៎គឺម៉ត់ទាំងអស់ឃើញទេអញ្ចឹងគឺបញ្ជាក់ថាឡានកូឡាហ្នឹងគឺទ្វារហ្នឹងគឺនៅសិនទឹកឆ្នាំហ្នឹងគឺនៅសិនឃើញទេអាក្រោមនេះនៅសិនទាំងអស់ហើយទ្វារហ្នឹងគឺនៅសិនទៀតអញ្ចឹងយើងចាប់ផ្ដើមមើលទ្វារនេះទៀតទេតែបងប្អូនមើលរៀងពិជិះបន្តិចណាបងប្អូនមិនអាចមើលឃើញទៅរៀងផ្លាតថ្ងៃចាំងថ្ងៃមកបន្តិចមកចាំងភ្លើងមកអញ្ចឹងថ្ងៃនេះរៀងចង់យប់មកខាងនេះមកមើលលេងចង់ឃើញបងប្អូនឃើញនេះដៃខ្ញុំចង្អុលមកចឹងរហូតមកវានោះគឺនៅក្រើមឥឡូវមើលពីមុខមកវិញដោយសាររៀងនេះរៀងងឹតទេឥឡូវបងប្អូនមកមើលមកខាងនេះមកវិញអូខេមើលឃើញអត់ខាងនេះអញ្ចឹងបងប្អូនមើលថាខាងនេះក៏នៅដែរនេះដៃខ្ញុំបង្ហាញបងប្អូនឃើញទេអញ្ចឹងសម័យថាថ្ពាល់ហ្នឹងដូចគ្នាដែរថ្ពាល់ហ្នឹងក៏ចំណុចពិសេសឲ្យទ្វារហ្នឹងបងប្អូនមើលផ្លាតបន្តិចដោយសារឥឡូវមកវារៀងងឹតបន្តិចតែបងប្អូនមើលទៅគឺឃើញនេះដៃខ្ញុំចង្អុលមកអញ្ចឹងបើវានឹងគឺត្រូវក្រើមរហូតមកតែបងប្អូនមើលឥឡូវនេះវិញគឺមាត់ចាស់តែម្ដងទៅអញ្ចឹងបើសិនជាឡាននឹងបងប្អូនមើលទៅឃើញទ្វារវាក្រើមទាំងអស់ទាំងព្រុសរបស់បងប្អូនឬក៏កូឡាដែលបងប្អូនកំពុងតែប្រើនឹងបងប្អូនឃើញវាក្រើមនៅអញ្ចឹងគឺបញ្ជាក់ថាបងប្អូនមើលឃើញតាំងដៃខ្ញុំបញ្ជាក់ថាឡានរបស់បងប្អូននឹងគឺឆ្នាំនៅសិនឡានបងប្អូននឹងគឺទ្វារទាំង4ហ្នឹងហើយជាមួយអង្គមនេះអត់បុកអត់ប៉ះហើយទឹកថ្នាំសិនទៀតអញ្ចឹងនេះគឺជារបៀបនៃការមើលទឹកថ្នាំឡានកូរ៉ូឡាឬក៏រថយន្តព្រុសអូខេអញ្ចឹងបងប្អូនទៅមើលបងប្អូនដែលកំពុងប្រើរថយន្តព្រុសឬក៏កូឡាហ្នឹងបងប្អូនអាចទៅមើលដូចអ្វីដែលខ្ញុំជម្រាបជូននៅក្នុងវីដេអូនេះទៅបងប្អូននឹងដឹងថាឡានបងប្អូនគឺស្អាតប៉ុន្មានហើយហើយអញ្ចឹងបើបងប្អូនមិនតាន់បានទិញទេបងប្អូនត្រូវមើលអញ្ចឹងទៅតែបងប្អូនទិញហើយបងប្អូនចង់តេស្តឡានខ្លួនឯងបងប្អូនសាករៀនមើលបន្តិចទៅអញ្ចឹងបើសិនបើឃើញដូចខ្ញុំជម្រាបជូនហ្នឹងបញ្ជាក់ថាឡានហ្នឹងគឺមានបញ្ហាទ្វារហ្នឹងឯងអូខេអរគុណច្រើនណាស់សម្រាប់ការតាមដានវីដេអូ live របស់ Peck My Family 88លោករជនបាទពុកម៉ែបងប្អូនទាំងអស់គ្នាពេញចិត្តនឹងជួយចាត់កុំភ្លេចជួយចុច like ជួយចុច follow ឬក៏ share Peck របស់ខ្ញុំផងអូខេអរគុណច្រើនជម្រាបលាបាទជួបគ្នាក្នុងវីដេអូថ្មីបន្តទៀតអរគុណជម្រាបលាបាទ